បាទសួស្តីពុកម៉ែបងប្អូនខ្ញុំមានទីតាំងដីថ្មីដាក់លក់មួយកន្លែងទៀតហើយនៅទីប្រជុំជនហើយពិសេសជាងនេះនៅចិត្តនឹងបឹងអង្គកັບតែម្ដង ទីតាំងដែលយើងអាចទិញហើយធ្វើជាផ្ទះលំហែឬក៏ធ្វើជាផ្ទះត្រជាកម្មបានដោយសារដីយើងនឹងវានៅចិត្តនឹងមាត់បឹង150ម៉ែត្រពីទំនប់អង្គកັບពេលពុកម៉ែបងប្អូនទីតាំងដែលយើងស្រស់ស្អាតមែនទែនទិញហើយអាចសាងសង់ធ្វើជាផ្ទះត្រជាកម្មឬក៏ធ្វើជាផ្ទះលំហែសម្រាប់ថ្ងៃសៅរ៍ថ្ងៃអាទិត្យពុកម៉ែបងប្អូនចង់មកលេងទីតាំងដែលយើងស្អាតណាស់ពុកម៉ែបងប្អូនហើយជាប់នៅផ្លូវកែងតែម្ដងហើយនៅទីប្រជុំជនមានប្រព័ន្ធទឹកភ្លើងរួចជាស្រេចហើយពិសេសជាងនេះនៅលើផ្លូវ12ម៉ែត្របើពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងមកលេខទូរស័ព្ទខ្ញុំបាទផ្ទាល់។